បាទសូមជម្រាបសួរបងប្អូនយើងមកជួបគ្នានៅអត្តបទមួយទៀតដែលមានចំណងជើងថាមើលសំពងថ្ងៃប្តីប្រពន្ធបាទគូស្វាមីភរិយាខ្លះរស់នៅជាមួយគ្នាបានសុខសាន្តចំណែកឯខ្លះទៀតតែងតែទាស់សម្ដីឈ្លោះប្រកែកគ្នាបើចង់ជ្រើសរើសឲ្យល្អល្អគួរពិនិត្យសំពងថ្ងៃឲ្យល្អតាមក្បួនតម្រានេះបាទសម្រាប់អ្នកកើតថ្ងៃអាទិត្យនិងថ្ងៃព្រហស្បតិ៍ឬថ្ងៃច័ន្ទអាចរួមរស់ជាមួយគ្នាបានសុខសប្បាយចេះយោគយល់គ្នាទៅវិញទៅមកចាំថ្ងៃអាទិត្យព្រហស្បតិ៍ឬច័ន្ទ3ថ្ងៃហ្នឹងណាអាទិត្យព្រហស្បតិ៍ច័ន្ទនេះគឺរួមរស់ជាមួយគ្នាបានសុខសប្បាយចេះយោគយល់គ្នាចឹងឧបមាថាប្តីកូនកើតថ្ងៃអាទិត្យប្រពន្ធថ្ងៃច័ន្ទឧទាហរណ៍ណាឬក៏ប្តីថ្ងៃច័ន្ទប្រពន្ធថ្ងៃអាទិត្យថ្ងៃមួយណាក៏បានដែរបាទចឹង3ថ្ងៃហ្នឹងគឺអាទិត្យព្រហស្បតិ៍ច័ន្ទគឺរួមរស់ជាមួយគ្នាសុខសប្បាយចេះយោគយល់គ្នាអាទិត្យសៅរ៍អង្គារច្រើនមានពាក្យសម្ដីមិនពិរោះគប្បីដាក់គ្នាបាទមានការទាស់ដីមានការទាស់សម្ដីគ្នារឿយរឿយអញ្ចឹងបើអាទិត្យសៅរ៍ហើយនឹងអង្គារទាស់ច្រើនទាស់សម្ដីគ្នាបាទសម្ដីហ្នឹងនិយាយរើគ្នាអត់ពិរោះទេអាទិត្យសុកនឹងពុតបាទអាទិត្យសុកពុតជាមជ្ឈមបាឡមជ្ឈមមានចិត្តមិនសូវខ្លាយរអាគ្នាឡើយអញ្ចឹងអាទិត្យសុកពុតនេះគឺឡមជ្ឈមតែក៏មិនសូវខ្លាយគ្នាសៅនឹងពុតល្អណាស់បាទអញ្ចឹងអ្នកកើតថ្ងៃសៅរ៍អ្នកកើតថ្ងៃពុតល្អណាស់មានពាក្យសម្ដីពិរោះពិសាររកគ្នាចេះគោរពគ្នាទៅវិញទៅមកថ្ងៃអង្គារនឹងថ្ងៃព្រហស្បតិ៍ល្អមជ្ឈមចេះស្ដាប់សម្ដីគ្នាទៅវិញទៅមកមានអធិស្ឋានគ្នាល្អចង្គាភ័ស្សក៏ល្អដែរតែល្អមជ្ឈមចាន់ពុតនឹងសុកល្អមជ្ឈមមិនល្អពេកមិនអាក្រក់ពេកបាទប្រហោះពុតប្រហោះពុតឬចាន់បាទចាំ3ថ្ងៃហ្នឹងប្រហោះពុតចាន់ល្អណាស់បាទច្រើនចេះយកយល់អធិស្ឋានគ្នាអល់អាល័យគ្នាជានិច្ចចឹងឆ្នាំល្អណាស់ហ្នឹងវាមាន2ណាមិនសៅថ្ងៃពុទ្ធពហោះពុទ្ធរុចានបាទ3ថ្ងៃនេះមានក្រុមវាបាទក្រុមសៅពុទ្ធអញ្ចឹងបើសាប្តីប្រពន្ធ2នាក់យើងយកថ្ងៃទី2ដែរគឺពហោះពុទ្ធឬក៏ពហោះចានបាទប្រហោះសៅមិនល្អឡើយសំដីរឿងរੂដាក់គ្នាប្រកាន់យកឈ្នះរឿងខ្លួនអញ្ចឹងពហោះសៅថារឿងរੂអញ្ចឹងបងប្អូនសង្កេតមើលណាតើប្តីប្រពន្ធបងប្អូនដែលកើតថ្ងៃហ្នឹងមើលថ្ងៃមើលតើត្រូវតាមក្បួនដែរទេបាទសូមអរគុណចំពោះការតាមដានស្ដាប់របស់បងប្អូនបាទសូមជម្រាបលា